សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទសូមស្វាគមន៍ចំពោះការសិក្សាតាមប្រព័ន្ធវីដេអូអនឡាញក្នុងបណ្ដាញ YouTube បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទសូមស្វាគមន៍ចំពោះការវិលត្រឡប់មកសិក្សាតាមប្រព័ន្ធ YouTube ម្ដងទៀតជាមួយលោកគ្រូចំពោះការសិក្សាទៅលើមុខវិជ្ជាភាសាខ្មែរថ្នាក់ទី5មេរៀនទី3បាទយើងចាប់ផ្ដើមចូលមេរៀនទី3កំណាព្យខ្មែរហើយខ្លឹមសារដែលយើងត្រូវសិក្សានៅថ្ងៃនេះគឺបំណិនពាក្យជួនបាទទាំងអស់គ្នាសាករនឹកមើលអញ្ចឹងកាលពីថ្ងៃមុនគឺយើងបានរៀនទៅលើមេរៀនការតាក់តែងកំណាព្យខ្លីនេះចាំបានទេបាទហើយមុននឹងសរសេររឿងតើកូនត្រូវកំណត់ពីអ្វីខ្លះបាទសាករនឹកម្ដងទៀតមកបាទអញ្ចឹងដើម្បីសរសេររឿងយើងត្រូវកំណត់ចំណុចទី1គឺតួអង្គទី2គឺកាលអាកាសនៃរឿងហើយនៅក្នុងកាលអាកាសនោះគឺគេបែងចែកទៅលើពេលវេលាហើយនិងទីកន្លែងចំណុចទី3ព្រឹត្តិការណ៍នៃរឿងតួអង្គបានធ្វើអ្វីជួបព្រឹត្តិការណ៍អ្វីខ្លះចំណុចទី4ការបង្កប់នៅគំនិតអប់រំមានបំណងឲ្យអ្នកកែប្រែទម្លាប់ចំណុចទី4ការបង្កប់គំនិតអប់រំមានបំណងឲ្យអ្នកកែប្រែទម្លាប់ឬក៏ធ្វើអំពើល្អអ្វីខ្លះឥឡូវយើងចាប់ផ្ដើមទៅសិក្សាទៅលើខ្លឹមសារនៃមេរៀនទី3បាទបំណិនគឺពាក្យជួនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយើងបើកសៀវភៅពុម្ពភាសាខ្មែរមកត្រង់ទំព័រទី31និង33បាទត្រៀមខ្លួនឲ្យនៅទាំងអស់គ្នាតោះឥឡូវយើងចាប់ផ្ដើមចូលទៅសិក្សាទៅលើមេរៀនរបស់យើងប៉ុន្តែមុននឹងសិក្សាទៅលើមេរៀននៅខ្លឹមសាររបស់យើងពិនិត្យមើលបាទមេរៀនធំដែលជាមេរៀនទី3របស់យើងណាបាទទៅលើកំណាព្យខ្មែរអញ្ចឹងក្នុងរូបភាពនេះទាំងអស់គ្នាបងឃើញហ៎បាទតាក្រមងុយបាទហើយជាមួយនឹងច្បាប់ផ្សេងនិយាយអំពីច្បាប់ប្រុសហើយនិងច្បាប់ស្រីបាទច្បាប់ប្រុសហើយនិងច្បាប់ស្រីឥឡូវយើងចូលអត្ថបទអញ្ចឹងទាំងអស់គ្នាយើងត្រៀមអានអត្ថបទជាមួយលោកគ្រូទាំងអស់គ្នាណាកំណាព្យគឺជាអត្ថបទមួយបែបដែលមានតាំងពីយូរលង់ណាស់មកហើយកំណាព្យខ្មែរមានច្រើនបទហើយត្រូវបានគេប្រើប្រាស់ក្នុងគោលបំណងផ្សេងគ្នាបទជាមូលដ្ឋានរបស់កំណាព្យខ្មែរយើងមានបទកាកតេបទព្រហ្មកិត្តបទពំនូលបទពាក្យ7បទនីមួយសុទ្ធតែពីរោះរំដំណែងណងប្លែកគ្នាគួរឲ្យចូលចិត្តបាទអញ្ចឹងយើងអានចប់សពគ្រប់ជាមួយលោកគ្រូហើយឥឡូវយើងទៅសិក្សាខ្លឹមសារបាទពាក្យជួនរបស់គ្នាជាមួយលោកគ្រូអញ្ចឹងយើងមើលគេថាកាលណាបើគេនិយាយអំពីកំណាព្យគេតែងតែផ្ដោតចំណាប់អារម្មណ៍ទៅលើចំណាប់ជួនពាក្យជួនហើយនៅក្នុងកំណាព្យខាងក្រោមគេឲ្យយើងអានរួចកត់សម្គាល់ពាក្យដែលជាអក្សរដិតchúng mìnhមើលបាទបទកាកតេខាងក្រោមឥឡូវយើងរៀនសូត្រមួយលោកគ្រូទាំងអស់គ្នាឃើញរឹកគេល្អទោះបីមានក្រយកគេជាញាតគួររាប់អ្នកក្រៅផៅអ្នកឯទៀតរាប់ព្រឹសមាយាទសុចរិតត្រឹមត្រូវរៀនបត់រៀនបាតកុំកោងហួសខ្នាតកុំភ្លាត់ហួសផ្លូវកុំភ្លើនភ្លេចម៉ែកុំប្រែហួសឪឃើញចាស់សក់ស្កូវកុំសូវមើងងាយបាទអញ្ចឹងនៅក្នុងអត្ថបទមេសូតបទកាកតេយើងនេះគឺគេឲ្យយើងសិក្សាទៅលើពាក្យជួនបាទអញ្ចឹងទាំងអស់គ្នាយើងក្រឡេកទៅមើលពាក្យជួនបាទជួននៅក្នុងវគ្គទី1គឺពាក្យល្អហើយជួនជាមួយនឹងពាក្យក្រដែលវាមានសូរស្រៈអដូចគ្នារីឯពាក្យញាតពាក្យទៀតនិងពាក្យមាយាទគឺមានសូរស្រៈអៀប្រកបនឹងតដូចគ្នាអញ្ចឹងលោកគ្រូសូមបញ្ជាក់ត្រង់កន្លែងនេះបន្តិចក្នុងមួយវគ្គការជួនវាមាន2ដងជួនលើកទី1យើងជួនតែ2ព្យាង្គជួនលើកទី3យើងជួន3ព្យាង្គអញ្ចឹងណាបាទអញ្ចឹងយើងកន្លែងហ្នឹងយើងចំណាំឲ្យគ្រប់វគ្គទាំងអស់គឺជួនបែបហ្នឹងចូលទៅក្នុងវគ្គទី2ពាក្យបាតនិងពាក្យខ្នាតមានសូរស្រៈអាប្រកបនឹងតដូចគ្នាពាក្យផ្លូវពាក្យឪនិងពាក្យស្កូវមានសូរស្រៈអូប្រកបនឹងវដូចគ្នា
ពាក្យត្រូវក្នុងវគ្គ1និងពាក្យផ្លូវក្នុងវគ្គទី2មានសូរស្រៈអូប្រកបទៅនឹងវដូចគ្នាអញ្ចឹងត្រង់កន្លែងនេះគឺជួនឆ្លងបាទជួនឆ្លងវគ្គអញ្ចឹងពាក្យទាំងអស់នេះគឺជាពាក្យជួនបាទឥឡូវយើងចូលទៅមើលគំនូសតាងចំណាប់ជួនរបស់គ្នា អញ្ចឹងគំនូសតាងចំណាប់ជួនរបស់យើងនេះយើងឃើញហើយបាទអញ្ចឹងនៅក្នុងនេះគឺគេរង្វាស់កាបយើងហៅថារង្វាស់កាបណាបាទគឺក្នុងព្យាង្គទី4នៅក្នុងឃ្លាទី1ជួនជាមួយនឹងព្យាង្គទី4នៅឃ្លាទី2ចា៎ហ្នឹងជួនលើកទី1ជួនលើកទី2គឺព្យាង្គទី4នៅក្នុងឃ្លាទី3ជួនជាមួយនឹងព្យាង្គទី4នៅឃ្លាទី5ហើយជួននឹងព្យាង្គទី4នៅឃ្លាទី6បាទហ្នឹងគេហៅថាជួនលើកទី2អញ្ចឹងជួនលើកទី2នេះគឺមានចំនួន3ព្យាង្គតោះណាបាទអញ្ចឹងចំពោះការព្យាង្គនេះវគ្គទី2ក៏ជួនបែបហ្នឹងវគ្គទី3ទី4ទី5អីរហូតក៏ជួនបែបហ្នឹងដែរអញ្ចឹងតោះណាទាំងអស់គ្នាចំណែកឲ្យជួនឆ្លងវគ្គយើងត្រូវបញ្ជាក់វគ្គឲ្យគេបើសិនជាគេសួរតាក់ទងជាមួយនឹងចំណាប់ជួនណាតែបើក្នុងអត្ថបទយើងគ្រាន់តែរកពាក្យទៅបានហើយអញ្ចឹងជួនឆ្លងវគ្គគឺព្យាង្គទី4បាទនៅក្នុងឃ្លាទី7នៅក្នុងវគ្គទី1បាទជួនជាមួយនឹងព្យាង្គទី4នៅក្នុងឃ្លាទី3បាទនៅក្នុងវគ្គទី2អញ្ចឹងហ្នឹងជួនជាមួយគ្នាហ្នឹងណាបាទអញ្ចឹងខាងក្រោមនេះជាចំណាប់ជួនក្នុងវគ្គក៏ដូចជាជួនឆ្លងវគ្គបាទខាងក្រោមនេះបាទឥឡូវយើងបកទៅមើលអត្ថបទយើងអញ្ចឹងឃើញពាក្យល្អជួននឹងពាក្យក្រឃើញទេបាទហើយពាក្យញាតជួនជាមួយពាក្យទៀតជួននឹងពាក្យមាយាទបាទណាមាយាទហើយចំណែកឯពាក្យជួននៅក្នុងឆ្លងវគ្គគឺពាក្យត្រូវជួននឹងពាក្យផ្លូវបាទទាំងសូរដូចគ្នាណាបាទអញ្ចឹងយើងបន្តទៀតសិក្សាទៅលើបញ្ញត្តិម្ដងអញ្ចឹងគេសួរថាដូចម្តេចដែលហៅថាពាក្យជួនណាអញ្ចឹងពាក្យជួនគឺជាពាក្យទាំងឡាយណាដែលមានសូរស្រៈដូចគ្នាឬមានសូរស្រៈប្រកបនឹងព្យញ្ជនៈដូចគ្នាឬក៏ស្រដៀងគ្នាអញ្ចឹងយើងអាចរាប់ថាជាពាក្យជួនហើយតោះនេះយើងកន្លែងហ្នឹងទាំងអស់គ្នាបាទអញ្ចឹងឥឡូវបើតន់ហើយយើងបាទទៅធ្វើកិច្ចការផ្ទះទាំងអស់គ្នាជាមួយលោកគ្រូណាបាទអញ្ចឹងនេះគឺជាកិច្ចការផ្ទះបន្តទៀតហើយទាំងអស់គ្នាសូមcomplete ធ្វើឲ្យលោកគ្រូណាហ្នឹងហើយយើងនឹងធ្វើកំណែនៅមេរៀនក្រោយទៀតបាទអញ្ចឹងមេរៀនរបស់លោកគ្រូសូមបញ្ចប់តែប៉ុណ្្នឹងអញ្ចឹងបើមានចម្ងល់ផ្សេងទាំងអស់គ្នាបងអាចcomment នៅក្នុង YouTube របស់លោកគ្រូនឹងឆ្លើយតបនៅពេលដែលលោកគ្រូមានពេលទំនេរគ្រប់គ្រាន់នៅក្នុងការឆ្លើយតបជាមួយយើងទាំងអស់គ្នាអញ្ចឹងមេរៀនរបស់លោកគ្រូសូមបញ្ចប់ប៉ុណ្ណឹងសូមអរគុណនិងសូមជម្រាបលា